សួស្តីបងប្អូនកសិករចការនេះជាចការតារេនដែលយើងប្រើប្រាស់ផលិតផលបុប្ផាតាំងពីដើមរហូតដល់ចប់ពីរឹសសេតមកមកហើយនេះគឺជាស្លឹកត្រួយទី2ក៏ត្រួយចុងក្រោយរបស់យើងគឺត្រួយចុងក្រោយនេះយើងបានបោះអឺ12 3របស់យើងហ្នឹងចំនួនតែ3គីឡូទេយើងឃើញថាស្លឹកយើង OK ហើយហើយឆ្លងកាត់វ័យស្លឹកប៉ុណ្ណេះយើងបានបាញ់4ដំណាក់កាលដំណាក់កាលទាញត្រួយ2ជើងដំណាក់កាល ពលាពីជើងហើយបន្ទាប់មកស្លឹកនេះយើងត្រូវធ្វើត្រូវបោះជីហើយជីផ្លែផ្កាចូលដើមនេះវាចូល7 8ឆ្នាំហើយយើងអាចបោះ3គីឡូហើយបន្តមកទៀតយើងប្រើសំសាអំពូលអាចប្រើ337បូកអាមីណូស៊ូហ្គើបូកមកជុំសង្កសីហើយយើងឆ្លាស់មួយទៀតជាមួយកាល់ស្យូមបូរ៉ុនយើងស្លឹករបស់យើង OK ហើយដើមទាំងមូលគឺអែមហ្មងចាំនេះញ៉ាំមើលដើមនេះជីបាតយើង original បាទបងប្អូនអាចមកមើលទៀតស្លឹកមិនធំពេកមិនទូចពេកតែទទួលយកបានស្លឹកចេញមកមកអែមនេះនេះកំពុងស្លឹកន័យថាមិនច្រើនពេកទេចន្លោះពី4 5ទៅ6ទៅផ្សេង4ស្លឹកឡើងហើយ OK លឹកមុនក៏គុណភាពលឹកក្រោយក៏ប៉ុណ្ណេះក្នុងដើមនេះយើងអាចយកបានណាត្រឹម80ផ្លែឬក៏70ផ្លែតាមជាក់ស្ដែងដល់ពេលហ្នឹងទៀតបាទឥឡូវយើងនឹងជួបគ្នាមួយសាទៀតនៅវគ្គផលិតការបាទអរគុណសម្រាប់ការតាមដានបាទអរគុណច្រើន។